ឯកឧត្តមអធិបតីស្នីតូមាសុងមេវិជាការរងយុទ្ធភូមិពាក្យទី4និងជាអធិបតីភាពតំណាងដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមជាមនមេវិជាការយុទ្ធភូមិពាក្យទី4បានអញ្ជើញចូលរួមក្នុងអង្គប្រជុំបូកសរុបការងារយោធាឆមាសទី1ឆ្នាំ2016និងលើកទិសដៅអនុវត្តការងារសកម្មភាពឆមាសទី2របស់តំបន់បប្រតិបត្តិការសឹកក្រុងកំពង់ធំអមដោយឯកឧត្តមអធិបតីស្នីត្រីសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំនិងនាយផ្នែកនាវរៈសនតូចគ្រប់ជំនាញចូលរួមនៅព្រឹកថ្ងៃទី29ខែកក្កដាឆ្នាំ2016បន្ទាប់ពីតាមបណ្ដាអង្គភាពចម្រុះឲ្យតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានធ្វើសេចក្តីរាយការណ៍ពីសកម្មភាពការងារយោធានៅតាមមូលដ្ឋានដែលបានអនុវត្តកន្លងមកជូនដល់អធិបតីភាពជ្រាបនៅក្នុងអង្គប្រជុំមកឯកឧត្តមអធិបតីស្រីត្រីសំសុនបានមានប្រសាសន៍បញ្ជាក់ពីសកម្មភាពការងារសាងសង់បន្ទាយដែលបានសាងសង់អគារមួយខ្នងនៅវិរៈសនាតូចលេខ1ទំហំ7x25ម៉ែត្រធ្វើពីឥដ្ឋប្រក់សង្កសីអស់ទឹកប្រាក់ចំនួន $32,400ជាអំណោយរបស់ខេត្តដុងណាយប្រទេសវៀតណាមក្នុងនោះដែរក៏បានសាងសង់អគារមេបញ្ជាការបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងកំពង់ធំទំហំ7x25ម៉ែត្រចំណាយថវិកាអស់$32,400ដែលជាអំណោយរបស់យោធាទីក្រុងហូជីមីញក្នុងដែលក៏មានការសាងសង់ផ្លូវចាក់បេតុងមួយខ្សែប្រវែង130ម៉ែត្រចូលនៅក្នុងបទីបញ្ជាការតំបន់ប្រតិបត្តិការសឹករងកំពង់ធំដែលត្រូវបានចំណាយថវិកាអស់ $15,400និងជួសជុលដំបូលអគារសាលប្រជុំចំណាយថវិកាអស់$9,500ជាអំណោយរបស់យោធាខេត្តប៊ីងភឿកប្រទេសវៀតណាមឯកឧត្តមអធិបតីស្នីត្រីសំសុនបានបន្តថាក្រៅពីការងារអង្គភាពសាងសង់បន្ទាយនិងការងារស្នូលគឺជាការងារសំខាន់បំផុតសម្រាប់ការចោះជួយដល់អតីតយុវជននិងប្រជាពលរដ្ឋដែលជួបការលំបាកនិងខ្វះខាតបានបើកប្រាក់បេឡាមរណៈសង្គ្រោះជូនអតីតយុវជនដែលបានមរណភាពបានទាន់ពេលវេលាព្រមទាំងបានចោះជួយដល់សមាជិកអតីតយុវជនរួមមានការសាងសង់ផ្ទះចំនួន7ខ្នងចំណាយថវិកាអស់$32,940,000ចោះជួយដល់អតីតយុវជននិងប្រជាពលរដ្ឋជួបការលំបាកផ្នែកជីវភាពគ្រួសារបានចំនួន165គ្រួសារថែមទាំងបានផ្ដល់នូវថវិកាអង្គការមីនិងគ្រឿងឧបភោគបរិភោគជាច្រើនមុខទៀតក្នុងនោះដែរឯកឧត្តមអធិបតីស្នីតូមាសសុំមេបញ្ជាការរងយុទ្ធភូមិភាគទី4បានកោតសរសើរចំពោះសកម្មភាពការងាររបស់ឯកឧត្តមមេបញ្ជាការព្រមទាំងសហការីដែលបានខិតខំដោយមិនខ្លាចនឿយហត់ប្រឹងប្រែងក្នុងការងារអង្គភាពឈរជើងជួរមុខនិងកងកម្លាំងត្រៀមផ្នែកខាងក្រោយរួមទាំងការងារសាងសង់បន្ទាយបានល្អប្រសើរក្នុងនោះដែរការងារមនុស្សធម៌និងជួយបំពេញការខ្វះខាតដល់អតីតយុវជនកម្ពុជាជួយចែកចំណេះដល់ក្រុមគូសានិងអតីតយុវជនដែលប្រជាពលរដ្ឋជួបការលំបាកខេត្តកំពង់ធំខ្ញុំប៊ុនរដ្ឋាធ្វើសេចក្តីរាយការណ៍